នេះជាលំហាត់ប្រូបាបសម្មាសស្អីទៅសម្មាសប្រូបាបនេះពាក្យសម្មាសវាផ្សំគ្នាវាមានមិនមែនប្រូបាបមួយសពបាបច្រើនប្រូបាបច្រើនសម្មាសលាយគ្នាគេថាប្រូបាបលាយគ្នានេះលំហាត់គេដាក់ហ្នឹងប្រូបាបសម្មាសគេចង់ថាចេះឥឡូវបើយើងកុំគិតសម្មាសមិនសម្មាសយើងគិតន័យចេះវិញន័យនេះគេឲ្យគេឲ្យអាឃ្លីនៅកៅពីរហ្នឹងខុសគ្នាទេហាសទេហាសអាកៅទេនេះមានឃ្លីក្រហម3ខ្មៅ1ហាសហ្នឹងក្រហម2ខ្មៅ2អាកៅបានយកដាក់កន្លែងនេះយកថាស្បោមកស្បោទេទេហាសគេចាប់ម្ដងមួយចាប់ម្ដងមួយឥឡូវយើងគិតចេះអបមាខ្ញុំចាប់ក្នុងកែវចាប់ក្នុងហាសខ្ញុំចាប់យកគ្នាក្រហមមួយទីហោសង្ឃឹមប្រមាណ 200% សង្ឃឹម 50% មិនក៏ថាអញ្ចឹងព្រោះគ្នាក្រហម2គ្នាខ្មៅ2ពាក់កណ្ដាលម្នាក់អញ្ចឹងខ្ញុំចាប់សង្ឃឹមពាក់កណ្ដាលសង្ឃឹម 50% ចំពោះគ្នាក៏ដោយស្បោងក៏ដោយយើងថាអញ្ចឹងចុះចំពោះហាសយើងសង្ឃឹម 50% តលេមើលនេះម្ដងតេម្ដងតេមិនមែន 50% សង្ឃឹមច្រើនណាពីព្រោះឃ្លីក្រហមមានរហូត13អញ្ចឹង3លើ4សង្ឃឹម 75% នេះ 50% នេះ 75% អញ្ចឹងទោះបីខ្ញុំចាប់ខាងណាក៏ដោយចាប់ខាងណាក៏ដោយបើប៉ះហាសអាច50អានេះអាច75ណាចំពោះការចាប់ឃ្លីរបស់ខ្ញុំនឹងសង្ឃឹមច្រើនណាសង្ឃឹមជាង 55% ឡើងទៅគេឲ្យចាប់ខ្នាដល់ប៉ានគេប្រាប់ថាអឺគេមិនតន់ឲ្យយើងចាប់ឃ្លីព្រាមទេឲ្យយើងបោះកាត់បោះកាត់ផ្សងពេលបើកោះបោះបានទេយើងចាប់ឃ្លីទេចាប់កៅទេបើបោះអត់ហាស់ចាប់នេះចាប់កៅនេះក៏ចាប់ស្បោទេអញ្ចឹងការចាប់ឃ្លីតែឬហាស់មែនសេចក្តីយើងចាប់គឺយើងបោះកាត់ផ្សងសម្ដែងដើម្បីចាប់ណែយើងបោះកាក់សិនផ្សងសម្ដែងសិនអញ្ចឹងប្រូបាបនោះវាផ្សំគ្នាផ្សំបោះកាក់ផងនឹងអាចចាប់ផងណែបោះកាក់ផងនឹងចាប់ផងអញ្ចឹងគឺខ្ញុំមិនដឹងដាក់ថាម៉េចខ្ញុំដាក់ថាប្រូបាបសម្មាសហ្មងទៅប៉ុន្តែយើងកុំគិតយើងនិយាយពីរោប្រូបាបទៅកុំគិតសម្មាសមិនសម្មាសអីប្រធានគេថាបោះកាក់ដើម្បីរើសបោងទេឬហាស់រួចចាប់ឃ្លីមួយពីកែទីនិយាយចឹងរោប្រូបាបតែចាប់បានឃ្លីពោះហ្នឹងគេនិយាយចឹងគេថាបោះកាក់ផ្សំសម្ដានដើម្បីចាប់ឃ្លីខំក្នុងកែណាមួយបើបោះបានទេចាប់កែទេបើបោះអត់ហាស់ចាប់កែហាស់អញ្ចឹងរោប្រូបាបដែរចាប់បានឃ្លីខំណែយេស៊ូវចឹងចឹងយើងទៅធ្វើម៉េចចឹងដើម្បីមុននឹងចាប់ឃ្លីនឹងបានទៅឆ្លងកាត់នេះសិនឆ្លងកាត់សិនអញ្ចឹងប្រូបាបនឹងនឹងអាឆ្លងកាត់ទេផងនឹងនេះផងអញ្ចឹងបើព្រួយមកណាទេហាស់មិនក៏ដាក់កលាស់កលាស់ធម្មតាទេកាក់មួយចានទឹកមួយចានកូនទេនឹងហាស់មួយចានទឹកមួយចានកូនណាយើងដាក់ប្រូបាបកលាស់កលាស់ទេក៏កលាស់ហាស់ក៏កលាស់អទេទៅនឹងតេនេះតេកណ្ដាចាប់ឃ្លីក្រហម3ឃ
ពីក្រោម3ក្នុង4យក3ណាអះក្នុង4យកពីក្រោម3ដល់ហាស់4ដែរបាត់អាគីក្រោមមាន2ឃើញទេអញ្ចឹងយើងបានប្រុសបាបណាបើប្រុសបាបចាប់បានទេពីកន្លះបន្តទៅទៀតគឺគុណចូលគ្នាបើបានហាស់កន្លះដែរបន្តពីហាស់ទៅទីក្រោមទៅឆ្លងកាត់អញ្ចឹងប្រុសបាបនេះសិតប្រុសបាបគុណអញ្ចឹងហើយយើងថាទេហាស់ទេហាស់គុណចូលគ្នាឬក៏ហាស់ទេអះទេក្រហមគុណចូលគ្នាហាស់ក្រហមគុណចូលគ្នាអញ្ចឹងការចាប់កាក់ការបោះកាក់ដើម្បីចាប់យកព្រីក្រហមយើងដាក់ថារឿយណែព្រឹត្តិការណ៍វាអាចទេហាស់ឬហាស់ទេពួកយើងអត់ដឹងបានណាទេហាស់ឬហាស់ទេណែប្របាប់ហ្នឹងអញ្ចឹងបោកចូលគ្នាបោកចូលគ្នាបោកចូលគ្នាប្របាបនេះស្មើទេហាស់ឬហាស់ទេបោកចូលគ្នាអញ្ចឹងស្មើនឹងប្របាបនេះអានិសេរដែរទេយើងបោកចូលគ្នាមកនេះយកនេះយកមកដាក់មកនេះយកមកដាក់មកបោកចូលនេះគឺបានយកកលាដាក់តាមកគុណទៅកលាដាក់តាអានេះ5លើ4ខ្ញុំយកកន្លះទៅគឺ5សំទោស5 3និង2 5នេះ4 4ភាគបែកនៅដដែល5 5ត្រូវ5គុណ5ត្រូវហើយ5លើ8អញ្ចឹងវាគឺ62%ឃើញទេគឺទៅប្របាបរបស់យើងនេះគុណទៅគឺ62%អញ្ចឹងសង្ឃឹមច្រើនសង្ឃឹមច្រើនមិនសង្ឃឹម50%សង្ឃឹម5ឬ8គិតទៅវាទៅជា62%អញ្ចឹងយើងសង្ឃឹមរហូតដល់62%ក្នុងការចាក់យកគ្រីខំពីព្រោះថាម៉េចពីព្រោះថាបើប៉ះយើងបាន50%បើប៉ះទេយើងបានរហូតដល់75%អញ្ចឹងហើយបានបោកចូលគ្នាទៅគេថាតាមដែលថារបបបាបសមាសហ្នឹងគឺយើងរកទៅគឺរហូតដល់62%ក្នុងការចាប់យកដើម្បីចាប់បានគ្រីក្រហមនេះគឺកំហាត់ដែលគេហៅឲ្យហាន់ចឹងពោលថាគេមិនឲ្យយើងចាប់កាក់ចាប់គ្រីក្រហមព្រៀងនេះគឺឲ្យយើងផ្សំប្រេងដើម្បីបោះកាក់ដើម្បីចាប់យកគ្រីចាប់យកគ្រីក្រហមតែឆ្លងកាត់ក្នុងការបោះកាក់អញ្ចឹងចង់រោប្របាបនេះគឺយើងត្រូវវិធីណា